He serves in his individual capacity, and OHCHR as a secretariat provide support to the UN expert missions and with logistics. The special reporter will first deliver his statement, after which we will open the floor for question answers for the media. I now invite the special reporter, Mr. Tom Andrews, to deliver his statement. Well, ladies and gentlemen, thank you so very much for joining this news briefing this afternoon. I am honored to be here in Cambodia on my first official mission as United Nations Special Rapporteur on the situation of human rights in Myanmar. The bad news, at least for me, is that this initial 2-week mission has come to an end. The good news is that it is the first of many visits that I plan to take during the course of my mandate. I am looking very much forward to my return. I would like to begin by expressing my sincere gratitude to the government of Cambodia for welcoming me as UN Special Rapporteur. I have been provided with unfettered access to places of detention, a displacement camp, and the border region. I was able to meet with opposition politicians, human rights defenders, environmental activists, representatives of civil society organizations, journalists, humanitarian workers, and diplomats. All of these meetings were conducted freely and fairly and without restrictions. Government officials extended me every courtesy while providing me with information and perspective on the situation of human rights in Cambodia. I appreciated the opportunity to meet and engage with senior government officials, including His Excellency Senate President Hun Sen and His Excellency Prime Minister Hun Manet. I met with officials in the Ministry of Foreign Affairs, the Ministry of Interior, the Ministry of Justice, the Cambodian Human Rights Committee, the Commission for Combating Online Scams, the National Election Committee, the provincial government of Bante Minche and Senior Minister Sok Supana. All were gracious, all were informative. And while we did not always agree, each exchange was respectful and constructive. I look forward to working with these leaders and institutions throughout my mandate toward the protection and the promotion of human rights here in Cambodia. I came to Cambodia to learn so that my reporting to the United Nations Human Rights Council can be based on the facts, and that I might be in the very best position to provide useful recommendations and support for all who are engaged in these issues, from human rights advocates to government ministries. And I'm going to pause a minute. Is this a problem? Is this okay? Slow, but is it okay with the rain? Yes. It's okay. You can hear me through the rain? Okay. I was told to slow down, so I will slow down. Respect for international law is an important pillar of any effective response to human rights challenges. It is also a pillar on which, as Cambodian government officials told me, a just resolution to the border conflict with Thailand can be built. I traveled to the border to see the impact of this conflict for myself and meet with those whose lives have been upended by the conflict. After meeting with the provincial governor and receiving a comprehensive briefing, I visited a relocation site constructed by Cambodian authorities and watched as children lined up for their morning breakfast at the World Food Program meal program. Most powerfully, I visited with families who described, often with tears, all that they had lost, including mothers who talked about the horror of their village being bombed, or the heartbreak of their home being destroyed by a bulldozer. Approximately 650,000 Cambodian civilians were displaced in border regions at the end of last year, of whom more than 20,000
remain displaced. I spoke to civilians who told me that they were unable to return to their homes because their villages and towns are now occupied by Thai soldiers. I traveled to the edge of a border town and viewed the barriers and the barbed wire that prevent residents, including some of those with whom I spoke, from returning to their homes. I saw houses riddled with bullet holes, destroyed workshops and warehouses, and even an unexploded bomb among the ruins. It is a matter of international law that those displaced by armed conflict have the right to return to their homes. The 27 December ceasefire agreement between Thailand and Cambodia stipulates that civilians be allowed to return to their homes and livelihoods safely and without obstruction. It is imperative that Thailand and Cambodia work together to expedite the return of displaced civilians. They need and they deserve to go home. The human rights concerns associated with the conflict are hardly limited to displacement. Residents of the relocation site told me that they had lost their jobs, they had lost their possessions, and that they are deeply worried about how they will feed their families. Over 900,000 Cambodian migrant workers have returned from Thailand. Their vocational skills do not match economic needs here in Cambodia, and many of them remain unemployed. The closing of border crossings has deeply impacted Cambodia's economy and border communities relying on trade of agricultural and other goods. Education, healthcare, and other services have been severely disrupted along the border. I am available and I am eager to work with both the Cambodian and Thai governments to address human rights challenges associated with this conflict. I cannot stress enough the importance of resolving the conflict swiftly and peacefully so that people can return to their homes, enjoy a stable and secure environment, and seize the economic opportunities that border trade can provide. Senate President Hun Sen and many other officials emphasized to me the importance of relying on international law to resolve this crisis. I agree. And I also firmly believe and respectfully submit that a similar emphasis should be placed on the application of international law to address human rights concerns at home. I have reviewed information from human rights defenders and others, including the UN Working Group on Arbitrary Detention, UN agencies, and civil society organizations, indicating that over 100 people may be detained in Cambodia for exercising their right to freedom of expression, freedom of assembly, and freedom of association. I have begun to examine these cases and raised concerns about the detention and condition of these individuals during my mission. I met with several of these detainees while visiting prisons. They included youth activists, members of opposition political parties, and journalists who have been convicted and jailed for, among other actions, advocating for communities evicted from their land, documenting environmental degradation, or delivering political speeches. I listened to their stories and was moved by their courage and their commitment to working for a better future for their country. Many were heartbroken by their separation from spouses, young children, and other loved ones. I also met with political figures, including Kem Sokha, who had been released from detention but continued to be subjected to restrictions on their political rights, as do others. Some of the detainees with whom I spoke
told me that authorities or intermediaries had offered a pardon in exchange for an apology and joining the ruling party. Dozens of detainees have reportedly been released under such a deal, undermining their rights to freedom of expression and association and their ability to continue their advocacy work. Some Cambodian officials, including the Prime Minister and Senate President, vigorously defended the detention of the individuals that I had identified in our conversation, stating that they had been tried and they had been sentenced according to Cambodian law, while highlighting concerns about national security and other threats to the government and Cambodian society. All of the officials to whom I raised these concerns agreed to work with me as I continue to examine these cases. No one should be behind bars for exercising their fundamental human rights. No one. Political leaders and opposition parties should not have to fear engaging in peaceful political activities. Cambodian law should be consistent with international human rights law. The realization of these principles in Cambodia will be my top priority as Special Rapporteur. I look forward to working with the government of Cambodia to this end. Cambodia has ratified key human rights instruments, including 8 of the 9 core human rights treaties, as well as the Rome Statute of the International Criminal Court and the UN Refugee Convention. These are all very, very positive measures. Cambodia has engaged constructively with the Human Rights Council's Universal Periodic Review. During Cambodia's 4th cycle review, completed 2 years ago, the government accepted 84% of the recommendations made. Cambodia has also regularly reported and cooperates with reviews by human rights treaty bodies. These commitments serve as a solid foundation for my mandate, making areas where I hope to work with the government in meeting its human rights obligation. I will be examining Cambodia's legal framework in greater depth in my forthcoming report to the Human Rights Council. Many laws, including penal code provisions used to imprison opposition activists, human rights defenders, and journalists, as well as the law on associations and non-governmental organizations, are inconsistent with international human rights law. To its credit, Cambodia has accepted many recommendations made during the UPR process to review and reform these and other laws. As I indicated to Cambodian officials, I stand ready to assist in these efforts. Many government officials I met acknowledged the severe overcrowding of Cambodia's prisons, a fact that was readily apparent during my visits. Prison directors told me that their facilities were far over capacity and that the prisoner population continued to rise. One director said that the prison did not have adequate supplies of medicines. Prisoners told me that they did not have enough room to sleep comfortably and that skin diseases were common because of the cramped conditions. I was glad that authorities seemed to understand the gravity of the situation and was encouraged by a conversation that I had with the Ministry of Justice about measures being considered to reduce overcrowding. This morning, the Ministry of Foreign Affairs told me that there is a commitment from the top of the government to address this problem. During my visit, many people, government officials, humanitarian workers, civil society representatives, and others cited the remarkable economic growth and development seen by Cambodia since emerging from the horrors of war and political upheaval. Indeed, in the 3.5 decades since the Paris peace agreements were signed, Cambodia has dramatically improved the economic conditions of millions of Cambodian citizens. Poverty was roughly halved between 2009 and 2019.
Life expectancy increased 15 years between 1990 and 2023. Under 5 mortality dropped by 75% over 2 decades. Educational enrollment and completion, vaccination rates, and access to electricity, water, and sanitation have increased dramatically. Cambodia is scheduled to graduate from least developed country status in 2029. This is not to say that Cambodians are not facing serious challenges. I frequently heard about the high level of indebtedness of many Cambodian households, which threatens their well-being and increases their risk of exploitation. The conflict with Thailand and the cyber scam crisis have also contributed to economic headwinds. I regret that I could not explore all of these issues more during my trip, but look forward to further examination of Cambodia's successes and challenges in relation to economic, social, and cultural rights. Cambodia will hold commune elections next year and national elections the following year. With the upcoming polls, the government has the opportunity to create a more open political environment. Key to seizing this opportunity will be respecting the rights to freedom of expression, assembly, and association. I spoke with leaders of 3 opposition political parties, as well as prominent political leaders that have been banned from political activities. They all expressed a profound commitment to multi-party democracy, fundamental freedoms, and an open political environment. These parties and political leaders, however, describe experiencing harassment and political obstruction. All of the opposition parties that I spoke with have been seriously impacted by the arrest of party leaders and party members and restrictions on political activities. They told me how electoral laws are applied arbitrarily and punitively against the opposition. For example, I learned how the dismissal of a single candidate has often been used to throw out an opposition party's entire party list for a constituency. I repeatedly heard how people are denied access to the government's ID Poor Poverty Assistance Program if they support opposition parties. I was told that simply hanging a banner for an opposition party in front of one's house can make it difficult to access government services from local authorities. Opposition members told me about how they self-censor, especially when talking about sensitive issues like the border conflict and cyber scams, given the ever-present risk of being criminalized for their speech. Journalists told me how they modify their reporting on political issues in order to avoid being targeted. I am concerned about the limited space for the participation of women in political processes in Cambodia. I learned that women make up only 19% of senators and 14% of members of the National Assembly. Sadly, very few women were present in my meetings with government officials and opposition political parties. I am committed to working with Cambodian authorities towards elections that are free and fair and consistent with Cambodia's human rights obligations. The proliferation of transnational cybercrime networks in Cambodia constitutes one of the nation's greatest human rights challenges. In recent years, these networks have used the forced labor of victims trafficked to Cambodia from around the world to perpetrate online scams, netting billions of dollars in illicit income. It is difficult for me to precisely ascertain the scale of cyber scam operations in Cambodia. Credible reports indicate that 100,000 or more people have been trafficked to Cambodia and compelled to carry out cyber scams. Government officials told me that approximately 300,000 people involved in scam operations have voluntarily left the country.
Trafficked workers have been held in massive scam compounds, often located on the grounds of casinos, hotels, or resorts. Scam compounds often resemble prisons, with iron-barred windows, tall fences topped by razor wire, and gates protected by heavily armed guards. Scam operators use torture, solitary confinement, food deprivation, and other forms of punishment and coercion to extract the compliance of trafficked workers and ensure they meet performance targets. Sexual violence and killings have also been reported. During my mission, I spoke to trafficking victims who told me how they were lured to Cambodia with promises of well-paying jobs in administration or customer service. They soon discovered that this promise was a ruse and realized that they were being detained in what could aptly be described as a prison. The only way out was by working your way out. One described a living hell of violence and torture that began when she asked to go home. It was in the midst of their incredible ordeal that they suddenly found the doors of the scam compounds were open and the guards had run off. They were free, but then they had to face the challenge of surviving with no money and no passport. High-ranking Cambodian officials have been credibly linked to cyber scam operations, including by U.S. sanctioned designations. Over the past year, the Cambodian government has taken some important steps to crack down on the cyber scam industry under the coordination of the Commission for Combating Online Scams, headed by the Prime Minister. The head of the Secretariat of the Commission informed me that authorities have targeted and closed more than 600 scam operations in scam locations, and that approximately 3,000 scam operators face criminal proceedings. Authorities have reportedly revoked or suspended the licenses of 29 casinos. The government has arrested and extradited prominent leaders of scam networks to China. The government's actions over the past year have severely disrupted cyber scam networks here in Cambodia. However, researchers, government officials, and others told me that cyber scam networks continue to operate in Cambodia, in some cases by changing locations and modes of operations. I was told that corruption has undermined law enforcement actions, with scam operators often being tipped off prior to raids. In my meetings with government officials, I raised two important concerns. First, I asked why, despite the ongoing crackdown by the government, that the government has yet to take action against senior Cambodian officials and other powerful individuals credibly linked to cyber scam operations. The Prime Minister pointed to actions taken against some very high-ranking officials while emphasizing the right to due process of those implicated in criminal activities. He highlighted that a foreign sanctions designation should not dictate the operation of Cambodians' legal processes. I emphasized that in order to root out the cyber scam industry, it is imperative that the government address criminal connections to business and political elites. Second, I expressed concerns about the desperate situation of those released from scam operations. Some government officials told me that authorities are screening those released from scam compounds in order to identify victims of human trafficking, and that the government is providing food, shelter, and support to these individuals. However, others, including the Prime Minister, indicated that Cambodia lacked the capacity to screen those released from scam compounds and was simply focused on returning them to their home countries. Indeed, my conversations with experts and humanitarian workers indicate that the government has primarily treated those released as illegal immigrants. The resources of NGOs and humanitarian agencies serving these victims are grossly inadequate. Individuals released from scam compounds
have also sometimes been abandoned by their own governments, some of which have failed to provide assistance or help identify trafficking victims. I am concerned that there are potentially thousands of trafficking victims currently in desperate situations in Cambodia who are receiving little to no support from the Cambodian government, from their home countries, or from humanitarian agencies. I was extremely honored to be able to meet with members of Cambodians' civil society, representing many different types of communities, working on a wide array of human rights issues. While I will not be able to detail the breadth of concerns and recommendations that they shared with me, some important patterns emerged from my meetings with civil society organizations. First, they consistently expressed concerns about registration and reporting requirements, particularly under the law on associations and non-governmental organizations, and laws and regulations governing labor unions and the media. Second, many have a desire for greater access to and dialogue with government officials, and for meaningful consultation on legislative and policy matters. While I heard some examples of positive collaboration between government agencies and civil society organizations, I also heard complaints that consultation actions were performative and involved one-way communication rather than genuine dialogue. Some described the need for a platform through which they can deliver their concerns to appropriate authorities. I heard from the LGBTQ community about the discrimination and stigma that they face, but also about growing public understanding and acceptance. In a meeting with the Cambodian Human Rights Committee, I offered my support for Cambodians' UPR commitment to move toward legal marriage equality. Women's groups stressed the need to strengthen Cambodia's domestic violence law. They also raised concerns about the disproportionate burdens carried by women from displacement, indebtedness, and other economic challenges. I learned about the many challenges faced by indigenous peoples here in Cambodia. Chief among these are difficulties securing legal title to their lands. Many have spent years or decades fighting to protect their land against claims by corporations which enjoy better access to bureaucratic processes and courts and money. I appreciate and very much appreciated the opportunity to discuss with persons with disabilities and disability rights advocates the challenges that they are facing, including deeply rooted cultural beliefs that drive stigmatization and isolation. I look forward to continuing these conversations and expanding my research and reporting on these issues in the year to come. Ladies and gentlemen, my first mission to Cambodia as UN Special Rapporteur has left me with deep concerns for displaced people on the border of Thailand, for those who have been trafficked, for those who are behind bars having exercised basic freedoms. But it has also left me with hope for Cambodia's future, a hope fueled by my engagements with human rights defenders, journalists, principled political leaders, and Cambodian people who are committed to human rights. These are the people on whom Cambodia's future depend. I am honored to be serving as UN Special Rapporteur on the situation of human rights in Cambodia, and genuinely excited about the prospect of working with them as I fulfill this important mandate. Thank you very much. He serves in his individual capacity and OHCHR as a secretariat.
ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដែលអស់លោកបានអញ្ជើញចូលរួមពិធីសន្និសីទសារព័ត៌មាននៅរសៀល Well, ladies and gentlemen, thank you so very បាទ much. សូមជម្រាបសួរអស់លោកលោកស្រីទាំងអស់ខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដែលអស់លោកបានអញ្ជើញចូលរួមពិធីសន្និសីទសារព័ត៌មាននៅរសៀលនេះខ្ញុំមានកិត្តិយសយ៉ាងក្រៃលែងដែលបានធ្វើទស្សនកិច្ចមកបំពេញការងារនៅប្រទេសកម្ពុជាដើម្បីបំពេញបេសកកម្មផ្លូវការលើកដំបូងរបស់ខ្ញុំក្នុងនាមជាអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាអ្វីដែលគួរឲ្យសោកស្ដាយសម្រាប់ខ្ញុំគឺថាបេសកកម្មលើកទី1រយៈពេល2សប្តាហ៍នេះគឺបានឈានមកដល់ទីបញ្ចប់ទៅហើយក៏ប៉ុន្តែអ្វីដែលល្អនោះគឺថាបេសកកម្មលើកនេះគឺជាទស្សនកិច្ចលើកទី1ក្នុងចំណោមទស្សនកិច្ចច្រើនទៀតដែលខ្ញុំបានគ្រោងធ្វើក្នុងការបំពេញអាណត្តិការងាររបស់ខ្ញុំទន្ទឹងរង់ចាំនឹងវិលត្រឡប់មកវិញនាពេលខាងមុខជាកិច្ចចាប់ផ្ដើមខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរដ្ឋាភិបាលកម្ពុជាដែលបានស្វាគមន៍រូបខ្ញុំក្នុងនាមជាអ្នករាយការណ៍ពិសេសខ្ញុំបានទទួលសិទ្ធិចូលទៅតាមពន្ធនាគារទៅជំរុំជនភៀសសឹកនិងតំបន់ព្រំដែនដោយឥតមានការរារាំងអ្វីទាំងអស់ខ្ញុំបានជួបពិភាក្សាជាមួយអ្នកនយោបាយមកពីគណៈបកជំទាស់អ្នកការពារសិទ្ធិមនុស្សសកម្មជនបរិស្ថានតំណាងអង្គការសង្គមស៊ីវិលអ្នកសារព័ត៌មានបុគ្គលិកមនុស្សធម៌និងអ្នកការទូតជំនួបទាំងអស់នេះបានប្រព្រឹត្តទៅដោយសេរីនិងគ្មានការរឹតបន្តឹងអ្វីនោះឡើយមន្ត្រីរដ្ឋាភិបាលបានផ្ដល់ការស្វាគមន៍យ៉ាងកក់ក្ដៅនិងបានផ្ដល់ព័ត៌មាននិងទស្សនវិស័យជាច្រើនជុំវិញស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាខ្ញុំមានសេចក្តីសោមនស្សដែលបានទទួលឱកាសជួបនិងពិភាក្សាការងារជាមួយមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលដោយក្នុងនោះរួមមានទាំងលោកហ៊ុនសែនប្រធានប្រតិភិនិងលោកហ៊ុនម៉ាណែតដែលជានាយករដ្ឋមន្ត្រីកម្ពុជាដែរខ្ញុំក៏បានជួបពិភាក្សាជាមួយមន្ត្រីនៃក្រសួងការបរទេសក្រសួងមហាផ្ទៃក្រសួងយុតិធធម៌គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាគណៈកម្មាធិការប្រឆាំងបទល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតរដ្ឋបាលខេត្តបន្ទាយមានជ័យនិងឯកឧត្តមរដ្ឋមន្ត្រីសុកស៊ីផាណាថ្នាក់ដឹកនាំនិងមន្ត្រីទាំងអស់នេះសុទ្ធតែបានផ្ដល់បដិសណ្ឋារកិច្ចដ៏កក់ក្ដៅនិងប្រកបដោយខ្លឹមសារបើទោះបីជាយើងមិនបានយល់ស្របគ្នានៅគ្រប់ចំណុចក្តីក៏ប៉ុន្តែរាល់ការផ្ដោះប្ដូរយោបល់នីមួយៗត្រូវបានធ្វើឡើងដោយក្តីគោរពក្នុងស្មារតីស្ថាបនាខ្ញុំរំពឹងថានឹងបានធ្វើការងារជាមួយថ្នាក់ដឹកនាំនិងស្ថាប័នទាំងអស់នេះទៅថ្ងៃខាងមុខទៀតក្នុងអាណត្តិការងារខ្ញុំដើម្បីការពារនិងលើកកម្ពស់សិទ្ធិមនុស្សនៅកម្ពុជាខ្ញុំមកប្រទេសកម្ពុជាគឺដើម្បីស្វែងយល់ស្ថានភាពជាក់ស្ដែងដើម្បីឲ្យរបាយការណ៍របស់ខ្ញុំជូនទៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិគឺជារបាយការណ៍ផ្អែកលើអង្គហេតុពិតប្រាកដហើយខ្ញុំអាចមានលទ្ធភាពផ្ដល់អនុសាសន៍នឹងការគ្រប់គ្រងដ៏មានសារៈសំខាន់សារៈប្រយោជន៍ជូនដល់អ្នកពាក់ព័ន្ធទាំងអស់ដែលធ្វើការលើបញ្ហានេះរាប់ចាប់តាំងពីអ្នកការពារសិទ្ធិមនុស្សរហូតដល់ក្រសួងស្ថាប័នរដ្ឋាភិបាលផងបាទខ្ញុំសូមផ្អាកបន្តិចសិនប្រហែលជាមកពីភ្លៀងខ្លាំងពេកអាចនឹងពិបាកលើបើសិនជាអស់លោកនៅឮសំឡេងខ្ញុំពេលកំពុងភ្លៀងនេះខ្ញុំអាចបន្តទៅខ្ញុំគេប្រាប់ខ្ញុំថាឲ្យខ្ញុំបន្ថយល្បឿនបន្តិចកុំលឿនឬក៏ញាប់ពេកមកការគោរពច្បាប់អន្តរជាតិគឺជាសសរស្ដំដ៏សំខាន់មួយសម្រាប់ការឆ្លើយតបប្រកបដោយប្រសិទ្ធភាពចំពោះបញ្ហាប្រឈមផ្នែកសិទ្ធិមនុស្សមន្ត្រីរដ្ឋាភិបាលកម្ពុជាផ្ទាល់ក៏បានបញ្ជាក់ប្រាប់ខ្ញុំផងដែរថាការគោរពច្បាប់អន្តរជាតិគឺជាសសរស្ដំសម្រាប់ការឈានទៅរកការកសាងសេចក្តីសម្រេចដ៏យុត្តិធម៌មួយចំពោះបញ្ហាជម្លោះព្រំដែនជាមួយនឹងប្រទេសថៃខ្ញុំបានធ្វើដំណើរទៅកាន់ព្រំដែនដើម្បីមើលឲ្យឃើញផ្ទាល់ភ្នែកនៅផលប៉ះពាល់នៃជម្លោះនិងដើម្បីជួបជាមួយនឹងប្រជាពលរដ្ឋរងគ្រោះបន្ទាប់ពីបានជួបពិភាក្សាជាមួយនឹងអភិបាលខេត្តបន្ទាយមានជ័យនិងទទួលបានការបកស្រាយយ៉ាងសប្បុរសជ្រុងជ្រោយរួចមកខ្ញុំក៏បានទៅទស្សនកិច្ចបំពេញទស្សនកិច្ចនៅជំរំដែលជាលំនៅបណ្ដោះអាសន្នដែលបានរៀបចំសាងសង់ដោយអាជ្ញាធរកម្ពុជាហើយបានសង្កេតមើលសកម្មភាពរបស់កុមារដែលកំពុងឈរតម្រង់ជួរគ្នារងចាំទទួលអាហារពេលព្រឹកពីកម្មវិធីផ្ដល់អាហាររបស់កម្មវិធីស្បៀងអាហារពិភពលោក WFP អ្វីដែលធ្វើឲ្យខ្ញុំរំជួលចិត្តបំផុតនោះគឺខ្ញុំបានជួបសន្ទនាជាមួយជនរងគ្រោះគ្រួសារជនរងគ្រោះដែលបានរៀបរាប់ទាំងទឹកភ្នែកអំពីការបាត់បង់របស់ពួកគាត់នៅក្នុងនោះស្ត្រីជាម្ដាយក៏ជាច្រើនរូបក៏បានរៀបរាប់អំពីស្ថានភាពដ៏គួរឲ្យភ័យរន្ធត់នៅពេលដែលភូមិឋានរបស់ពួកគាត់ត្រូវបានរងការទម្លាក់គ្រាប់បែកនិងអារម្មណ៍ខ្លោចផ្សាពេលឃើញផ្ទះសម្បែងរបស់ខ្លួនត្រូវបានគ្រឿងចាក់ឈូសឆាយបំផ្លាញរាបដល់ដីប្រជាពលរដ្ឋស៊ីវិលកម្ពុជាប្រមាណ 650,000 នាក់ត្រូវបានភៀសសឹកនៅតាមតំបន់ព្រំដែនកាលចុងឆ្នាំកន្លងទៅហើយក្នុងនោះប្រមាណជា
ជាង 20,000 នាក់នៅតែមិនទាន់អាចវិលត្រឡប់ទៅផ្ទះវិញបាននៅឡើយខ្ញុំក៏បាននិយាយជាមួយប្រជាពលរដ្ឋស៊ីវិលហើយពួកគាត់បានប្រាប់ខ្ញុំថាពួកគាត់មិនអាចវិលត្រឡប់ទៅផ្ទះរបស់ខ្លួនវិញបានទេដោយសារតែភូមិនិងទីប្រជុំជននានាដែលពួកគាត់ធ្លាប់រស់នៅគឺមានទាហានថៃកាន់កាប់ខ្ញុំក៏បានធ្វើដំណើរទៅដល់អតីតទីប្រជុំជនជេដែនមួយហើយបានមើលឃើញរបាំងនិងលួសបន្លាដែលគេបានដាក់ដើម្បីរារាំងប្រជាពលរដ្ឋរួមទាំងប្រជាជនដែលខ្ញុំបានជួបសន្ទនាជាមួយផងនោះមិនឲ្យវិលត្រឡប់ទៅកាន់ផ្ទះសម្បែងរបស់ពួកគាត់វិញបានខ្ញុំបានឃើញផ្ទះដែលមានស្នាមធ្លុះធ្លាយដោយសារគ្រាប់កាំភ្លើងឃើញឃ្លាំងស្តុកទំនិញដែលបានខូចខាតហើយថែមទាំងបានឃើញគ្រាប់ផ្លោងមិនទាន់ផ្ទុះមួយគ្រាប់នៅក្នុងគំនរសំណង់បែកបាក់ទាំងនោះទៀតផងយោងតាមច្បាប់អន្តរជាតិជនភៀសសឹកដោយសារតែចំនួនប្រដាប់អាវុធមានសិទ្ធិវិលត្រឡប់ទៅកាន់ផ្ទះសម្បែងរបស់ពួកគាត់វិញកិច្ចព្រមព្រៀងបទជប់បាញ់ចុះថ្ងៃទី27ខែធ្នូឆ្នាំ2025រវាងប្រទេសថៃនិងកម្ពុជាបានចែងយ៉ាងច្បាស់ថាប្រជាពលរដ្ឋស៊ីវិលត្រូវតែទទួលបានការអនុញ្ញាតឲ្យវិលត្រឡប់ទៅកាន់ផ្ទះសម្បែងនិងមុខរបរចិញ្ចឹមជីវិតរបស់ពួកគេវិញដោយសុវត្ថិភាពនិងគ្មានការរារាំងហេតុនេះជាការចាំបាច់ណាស់ដែលប្រទេសថៃនិងកម្ពុជាត្រូវធ្វើការរួមគ្នាដើម្បីពន្លឿនការវិលត្រឡប់ទៅផ្ទះវិញជូនប្រជាពលរដ្ឋទាំងនោះពួកគេត្រូវការវិលត្រឡប់ទៅផ្ទះវិញហើយពួកគេស័ក្តិសមនឹងវិលត្រឡប់ទៅផ្ទះរបស់ពួកគេវិញកង្វល់ផ្នែកសិទ្ធិមនុស្សពាក់ព័ន្ធនឹងចំនួននេះគឺមិនមែនមានត្រឹមតែជាការជំនះប្រជាពលរដ្ឋនោះទេប្រជាពលរដ្ឋនៅក្នុងទីតាំងបណ្ដោះអាសន្នបានប្រាប់ខ្ញុំថាពួកគាត់បាត់បង់ការងារនិងទ្រព្យសម្បត្តិហើយកំពុងតែព្រួយបារម្ភយ៉ាងខ្លាំងថាតើត្រូវរកស៊ីចិញ្ចឹមគ្រួសារដោយរបៀបណាពលករចំណាក់ស្រុកកម្ពុជាជាង 900,000 នាក់បានវិលត្រឡប់មកពីប្រទេសថៃវិញជំនាញវិជ្ជាជីវៈរបស់ពួកគេមិនស៊ីគ្នាទៅនឹងតម្រូវការសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជានោះឡើយហើយពលករជាច្រើននៅមិនទាន់មានការងារធ្វើនៅឡើយដែរការបិទច្រកទ្វារព្រំដែនបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សេដ្ឋកិច្ចកម្ពុជានិងសហគមន៍នៅតាមព្រំដែនដែលពឹងផ្អែកទៅលើការជួញដូរកសិផលនិងទំនិញផ្សេងៗវិស័យអប់រំការថែទាំសុខភាពនិងសេវាផ្សេងទៀតនៅតាមបណ្ដោយព្រំដែនបានរងការរំខានយ៉ាងធ្ងន់ធ្ងរខ្ញុំមានឆន្ទៈហើយបានត្រៀមខ្លួនជាស្រេចដើម្បីធ្វើការជាមួយនឹងរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលថៃដើម្បីដោះស្រាយបញ្ហាប្រឈមផ្នែកសិទ្ធិមនុស្សពាក់ព័ន្ធទៅនឹងចំនួនទាំងនេះខ្ញុំសូមសង្កត់ធ្ងន់ជាពិសេសថាការដោះស្រាយចំនួននេះឲ្យបានឆាប់រហ័សនិងដោយសន្តិវិធីគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់ដើម្បីឲ្យប្រជាពលរដ្ឋអាចវិលត្រឡប់ទៅផ្ទះសម្បែងរបស់ពួកគាត់វិញនិងរស់នៅក្នុងបរិយាកាសដែលមានស្ថិរភាពនិងសុវត្ថិភាពនិងអាចចាប់យកឱកាសសេដ្ឋកិច្ចពាណិជ្ជកម្មតាមព្រំដែនលោកហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជានិងមន្ត្រីជាច្រើនរូបទៀតបានគូបញ្ជាក់ប្រាប់ខ្ញុំអំពីសារៈសំខាន់នៃការពឹងផ្អែកលើច្បាប់អន្តរជាតិដើម្បីដោះស្រាយវិបត្តិគឺវិបត្តិនេះខ្ញុំយល់ស្របហើយខ្ញុំក៏ជឿជាក់យ៉ាងមុតមមនិងស្នើឲ្យមានការយកចិត្តទុកដាក់ដូចគ្នានេះផងដែរចំពោះការអនុវត្តច្បាប់អន្តរជាតិដើម្បីដោះស្រាយកង្វល់ផ្នែកសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាផងដែរខ្ញុំបានពិនិត្យមើលព័ត៌មានដែលបានទទួលពីអ្នកការពារសិទ្ធិមនុស្សនិងភាគីដទៃទៀតរួមទាំងក្រុមការងារអង្គការសហប្រជាជាតិទទួលបន្ទុកការឃុំខ្លួនតាមទំនឹងចិត្តទីភ្នាក់ងារអង្គការសហប្រជាជាតិនិងអង្គការសង្គមស៊ីវិលដែលបានបង្ហាញថាមានមនុស្សប្រមាណ100នាក់ជាងដែលកំពុងស្ថិតនៅក្នុងការឃុំខ្លួននៅប្រទេសកម្ពុជាដោយសារតែការប្រើប្រាស់សិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិការជួបប្រជុំគ្នាឬក៏ការបង្កើតសមាគមជាដើមខ្ញុំបានចាប់ផ្ដើមពិនិត្យមើលករណីទាំងនេះហើយបានលើកឡើងនៅកង្វល់អំពីការឃុំខ្លួននិងស្ថានភាពនៃការឃុំខ្លួនបុគ្គលទាំងនេះក្នុងអំឡុងពេលបេសកកម្មរបស់ខ្ញុំនេះខ្ញុំបានជួបជាមួយនឹងជនជាប់ឃុំមួយចំនួននៅក្នុងអំឡុងពេលដែលចុះទស្សនកិច្ចតាមពន្ធនាគារចំនួន4កន្លែងជនជាប់ឃុំទាំងនោះរួមមានសកម្មជនយុវជនសមាជិកគណៈបកប្រឆាំងនិងអ្នកសារព័ត៌មានដែលត្រូវបានផ្ដន្ទាទោសនិងដាក់ពន្ធនាគារដោយសារតែការតស៊ូមតិដើម្បីសហគមន៍ដែលត្រូវបានបណ្តេញចេញពីដីធ្លីការចងក្រងជាឯកសារអំពីការខូចខាតបរិស្ថាននិងការថ្លែងសារនយោបាយខ្ញុំបានស្ដាប់រឿងរ៉ាវរបស់ពួកគាត់ហើយបានចាប់អារម្មណ៍ខ្ពស់ចំពោះសេចក្តីក្លាហាននិងការបដិញ្ញាចិត្តរបស់ពួកគាត់នៅក្នុងការធ្វើការដើម្បីអនាគតកាន់តែល្អប្រសើរសម្រាប់ប្រទេសមួយនេះពួកគេជាច្រើនមានសេចក្តីក្តុកក្តួលនិងខ្លោចផ្សាដោយសារតែត្រូវព្រាត់ប្រាសប្តីប្រពន្ធកូនតូចៗនិងមនុស្សជាទីស្រឡាញ់របស់ខ្លួនខ្ញុំក៏បានជួបជាមួយអិសរាជជននយោបាយមួយចំនួនរួមមានលោកកម្មសុខានិងលោករងឈុនដែលត្រូវបានដោះលែងឲ្យមានសេរីភាពពីការឃុំខ្លួនក៏ពិតមែនក៏ប៉ុន្តែនៅតែបន្តស្ថិតក្រោមការរឹតបន្តឹងសិទ្ធិនយោបាយមិនខុសពីបុគ្គលផ្សេងទៀតដែរជនជាប់ឃុំមួយចំនួនដែលខ្ញុំបានជួបសន្ទនាជាមួយបានប្រាប់ខ្ញុំថាអាជ្ញាធរឬអន្តរការីបានស្នើផ្ដល់ការលើកលែងទោសជាថ្នូរនឹងការសុំទោសនិងការចោះចូលជាមួយគណៈបកកណ្ដាលអំណាច
មានការរាយការណ៍ថាជនជាប់ឃុំរាប់សិបអ្នកត្រូវបានដោះលែងក្រោមការព្រមព្រៀងបែបនេះជាហេតុធ្វើឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិនិងក្នុងការបង្កើតសមាគមរបស់ពួកគាត់ព្រមទាំងសមត្ថភាពរបស់ពួកគាត់នៅក្នុងការបន្តការងារតស៊ូមតិមន្ត្រីកម្ពុជាមួយចំនួនរួមទាំងនាយករដ្ឋមន្ត្រីនិងលោកហ៊ុនម៉ាណែតនិងលោកហ៊ុនសែនផងបានការពារចំហនៅក្នុងការឃុំខ្លួនបុគ្គលដែលខ្ញុំបានលើកឡើងខាងដើមដោយបានថ្លែងថាអ្នកទាំងនោះត្រូវបានជំនុំជម្រះនិងផ្ដន្ទាទោសយ៉ាងទៅតាមច្បាប់កម្ពុជាព្រមទាំងបានគូសបញ្ជាក់អំពីកង្វល់អំពីសន្តិសុខជាតិនិងការគំរាមកំហែងផ្សេងទៀតចំពោះរដ្ឋាភិបាលនិងសង្គមកម្ពុជាមន្ត្រីទាំងអស់ដែលបានស្ដាប់ការលើកឡើងរបស់ខ្ញុំស្ដីពីកង្វល់ទាំងនេះបានយល់ព្រមធ្វើការជាមួយខ្ញុំស្របពេលដែលខ្ញុំបន្តពិនិត្យមើលករណីទាំងនេះបន្ថែមទៀតខ្ញុំទន្ទឹងរង់ចាំការបន្តកិច្ចសហប្រតិបត្តិការបន្ថែមទៀតលើបញ្ហានេះគឺគ្មាននរណាម្នាក់គួរត្រូវបានជាប់ពន្ធនាគារដោយសារតែអនុវត្តសិទ្ធិមនុស្សជាមូលដ្ឋានរបស់ពួកគេឡើយមេដឹកនាំនយោបាយនិងគណៈបកជំទាស់មិនគួរមានការភ័យខ្លាចនៅក្នុងការចូលរួមសកម្មភាពនយោបាយដោយសន្តិភាពនោះទេច្បាប់កម្ពុជាគួរតែស្របគ្នាជាមួយនឹងច្បាប់សិទ្ធិមនុស្សអន្តរជាតិដែរការធ្វើឲ្យសម្រេចបាននៅគោលការណ៍ទាំងអស់នេះនៅកម្ពុជានឹងជាអាទិភាពខ្ពស់បំផុតរបស់ខ្ញុំក្នុងនាមជាអ្នករាយការណ៍ពិសេសខ្ញុំរងចាំធ្វើការងារនេះជាមួយរដ្ឋាភិបាលកម្ពុជាដើម្បីសម្រេចគោលបំណងនេះប្រទេសកម្ពុជាបានផ្ដល់សច្ចាប័នលើលិខិតទុប្បករសិទ្ធិមនុស្សសំខាន់ៗរួមទាំងសន្ធិសញ្ញាសិទ្ធិមនុស្សជាសកលចំនួន8ក្នុងចំណោមសន្ធិសញ្ញាទាំង9ដូចជាលក្ខន្តិកៈទីក្រុងរ៉ូមរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិនិងអនុសញ្ញាអង្គការសហប្រជាជាតិស្តីពីជនភៀសខ្លួនកម្ពុជាក៏បានចូលរួមយ៉ាងសកម្មនៅក្នុងស្មារតីស្ថាបនានៅក្នុងការពិនិត្យឡើងវិញតាមការកំណត់ជាសកលឬ UPR របស់ក្រុមប្រឹក្សាសិទ្ធិមនុស្សក្នុងអំឡុងពេលនៃការពិនិត្យឡើងវិញជុំទី4របស់កម្ពុជាដែលបានបិទបញ្ចប់កាលពី2ឆ្នាំមុនរដ្ឋាភិបាលបានទទួលយកប្រមាណ 84% នៃអនុសាសន៍ដែលបានលើកឡើងកម្ពុជាក៏តែងតែដាក់របាយការណ៍និងសហការជាទៀងទាត់ជាមួយនឹងការពិនិត្យឡើងវិញដោយគណៈកម្មាធិការសន្ធិសញ្ញាសិទ្ធិមនុស្សនេះផងដែរការបដិញ្ញាទាំងនេះគឺជាមូលដ្ឋានគ្រឹះយ៉ាងរឹងមាំសម្រាប់អាណត្តិការងាររបស់ខ្ញុំនៅក្នុងវិស័យផ្សេងៗដែលខ្ញុំសង្ឃឹមថានឹងធ្វើការជាមួយនឹងរដ្ឋាភិបាលកម្ពុជាក្នុងការបំពេញកាតព្វកិច្ចសិទ្ធិមនុស្សរបស់ខ្លួនខ្ញុំនឹងពិនិត្យមើលក្របខ័ណ្ឌច្បាប់របស់កម្ពុជាឲ្យកាន់តែស៊ីជម្រៅក្នុងរបាយការណ៍ជាលិខិតអក្សរដែលខ្ញុំនឹងដាក់ជូនទៅក្រុមប្រឹក្សាសិទ្ធិមនុស្សនាពេលខាងមុខច្បាប់ជាច្រើនរួមទាំងបទបញ្ញត្តិមួយចំនួននៅក្នុងក្រមព្រហ្មទណ្ឌដែលត្រូវបានប្រើប្រាស់ដើម្បីចាប់សកម្មជនជំទាស់អ្នកការពារសិទ្ធិមនុស្សនិងអ្នកសារព័ត៌មានដាក់ពន្ធនាគារព្រមទាំងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលគឺមិនស្របគ្នាជាមួយនឹងច្បាប់សិទ្ធិមនុស្សអន្តរជាតិនោះឡើយជាការគួរឲ្យសរសើរប្រទេសកម្ពុជាបានទទួលយកអនុសាសន៍ជាច្រើនដែលបានលើកឡើងនៅក្នុងអំឡុងដំណើរការ UPR ដើម្បីពិនិត្យឡើងវិញនិងធ្វើកែតម្រង់និងធ្វើកំណែតម្រង់ច្បាប់ទាំងនេះនិងច្បាប់ផ្សេងទៀតដោយដែលខ្ញុំបានបញ្ជាក់ជូនមន្ត្រីកម្ពុជារួចហើយខ្ញុំត្រៀមខ្លួនជាស្រេចដើម្បីជួយដល់កិច្ចការខិតខំប្រឹងប្រែងទាំងនេះមន្ត្រីរដ្ឋាភិបាលជាច្រើនមន្ត្រីរដ្ឋាភិបាលជាច្រើនដែលខ្ញុំបានជួបបានទទួលស្គាល់ពីភាពចង្អៀតណែនយ៉ាងខ្លាំងនៅតាមពន្ធនាគារកម្ពុជាដែលបានបង្ហាញច្បាស់នៅពេលដែលខ្ញុំទៅទស្សនកិច្ចនៅក្នុងពន្ធនាគារនោះប្រធានពន្ធនាគារបានប្រាប់ខ្ញុំថាពន្ធនាគាររបស់ពួកគាត់លើសសមត្ថភាពយ៉ាងច្រើនហើយចំនួនជនជាប់ឃុំកំពុងតែបន្តកើនឡើងប្រធានពន្ធនាគារម្នាក់បាននិយាយថាពន្ធនាគារមិនបានទទួលការផ្គត់ផ្គង់ថ្នាំពេទ្យគ្រប់គ្រាន់ទេជនជាប់ឃុំបានប្រាប់ខ្ញុំថាពួកគេមិនមានកន្លែងគ្រប់គ្រាន់ដើម្បីគេងយ៉ាងស្រួលនោះទេហើយជំងឺសើស្បែកកើតមាននៅទូទៅលើដោយសារតែភាពចង្អៀតណែននេះខ្ញុំក៏មានសេចក្តីរីករាយដែលអាជ្ញាធរមើលឃើញភាពធ្ងន់ធ្ងរនៃស្ថានភាពហើយបានទទួលការលើកទឹកចិត្តស្ដីពីការពិភាក្សាជាមួយក្រសួងយុតិធម៌អំពីវិធានការដែលកំពុងតែពិចារណាដើម្បីកាត់បន្ថយភាពចង្អៀតណែននេះកាលពីព្រឹកមិញក្រសួងការបរទេសបានប្រាប់ខ្ញុំថាមានការបដិញ្ញាចិត្តពីថ្នាក់ដឹកនាំកម្ពុជារដ្ឋាភិបាលក្នុងការដោះស្រាយបញ្ហានេះក្នុងអំឡុងពេលទស្សនកិច្ចរបស់ខ្ញុំមនុស្សជាច្រើនរួមទាំងមន្ត្រីរដ្ឋាភិបាលបុគ្គលិកមនុស្សធម៌តំណាងអង្គការសង្គមស៊ីវិលនិងភាគីផ្សេងទៀតបានលើកឡើងអំពីកំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍគួរជាទីកត់សម្គាល់ដែលកម្ពុជាទទួលបានចាប់តាំងតែពីបានចាក់ផុតពីភាពភ័យរន្ធត់នៃសង្គ្រាមនិងការប្រែប្រួលនយោបាយពិតមែនហើយនៅក្នុងរយៈពេល3ទសវត្សរ៍កន្លះចាប់តាំងពីមានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីប្រទេសកម្ពុជាបានកែលម្អលក្ខខណ្ឌសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋកម្ពុជារាប់លាននាក់អត្រាភាពក្រីក្រត្រូវបានកាត់បន្ថយប្រមាណជាពាក់កណ្ដាលនៅចន្លោះឆ្នាំ2015
2009 និង 2019 អាយុកាលរំពឹងរស់នៅដែលបានកើនឡើងចំនួន 15 ឆ្នាំនៅចន្លោះឆ្នាំ 1990 ដល់ឆ្នាំ 2023 អត្រាស្លាប់របស់កុមារអាយុក្រោម 5 ឆ្នាំក៏បានធ្លាក់ចុះ 75% នៅក្នុងរយៈពេល 2 ទសវត្សរ៍ អត្រាចុះឈ្មោះចូលរៀននិងការបញ្ចប់ការសិក្សាអត្រាចាក់វ៉ាក់សាំងនិងការទទួលបានអគ្គិសនីទឹកស្អាតនិងអនាម័យបានកើនឡើងយ៉ាងខ្លាំងកម្ពុជាគ្រោងនឹងចាក់ចេញពីស្ថានភាពប្រទេសអភិវឌ្ឍតិចតួចនៅឆ្នាំ 2029 នេះមិនមែនមានន័យថាប្រទេសកម្ពុជាមិនកំពុងជួបប្រទះបញ្ហាប្រឈមធ្ងន់ធ្ងរនោះទេខ្ញុំបានឮជាញឹកញាប់អំពីកម្រិតបំណុលខ្ពស់នៃគ្រួសារកម្ពុជាជាច្រើនដែលគំរាមកំហែងដល់សុខុមាលភាពរបស់ពួកគាត់និងធ្វើឲ្យហានិភ័យនៃការកេងប្រវ័ញ្ចមានការកើនឡើងចំនួនជាមួយប្រទេសថៃនិងវិបត្តិបញ្ហាឆបបោកតាមប្រព័ន្ធបច្ចេកវិទ្យាក៏បានរួមចំណែកធ្វើឲ្យមានការថយចុះផ្នែកសេដ្ឋកិច្ចផងដែរខ្ញុំសោកស្ដាយដែលខ្ញុំមិនអាចស្វែងយល់បន្ថែមអំពីបញ្ហាទាំងនេះនៅក្នុងអំឡុងពេលធ្វើដំណើរទស្សនកិច្ចរបស់ខ្ញុំលើកនេះក៏ប៉ុន្តែខ្ញុំទន្ទឹងរង់ចាំការពិនិត្យបន្ថែមទៀតអំពីជោគជ័យនិងបញ្ហាប្រឈមរបស់កម្ពុជាពាក់ព័ន្ធនឹងសិទ្ធិសេដ្ឋកិច្ចនិងសង្គមគិច្ចនិងវប្បធម៌ប្រទេសកម្ពុជានឹងរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់នៅឆ្នាំក្រោយនិងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៅឆ្នាំបន្ទាប់ជាមួយនឹងការបោះឆ្នោតនាពេលខាងមុខរដ្ឋាភិបាលបានមានឱកាសនៅក្នុងការបង្កើតបរិយាកាសនយោបាយឲ្យកាន់តែបើកទូលាយកត្តាសំខាន់នៅក្នុងការក្តាប់ឱកាសទាំងនេះគឺការគោរពសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិការជួបជុំនិងការបង្កើតសមាគមខ្ញុំបានជួបពិភាក្សាជាមួយថ្នាក់ដឹកនាំនៃគណៈបកជំទាស់ចំនួន3ព្រមទាំងថ្នាក់ដឹកនាំគណៈបកនយោបាយលេចធ្លោមួយចំនួនទៀតដែលត្រូវបានហាមឃាត់មិនឲ្យធ្វើសកម្មភាពនយោបាយពួកគេទាំងអស់បានសម្ដែងនូវការបដិញ្ញាចិត្តយ៉ាងជ្រាលជ្រៅចំពោះលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងសេរីភាពជាមូលដ្ឋាននិងបរិយាកាសនយោបាយបើកទូលាយទោះជាយ៉ាងនេះក៏ដោយគណៈបកនិងថ្នាក់ដឹកនាំនយោបាយទាំងនេះក៏បានរៀបរាប់ពីបទពិសោធន៍នៃការយាយីនិងការរារាំងផ្នែកនយោបាយគណៈបកជំទាស់ទាំងអស់ដែលខ្ញុំបានជួបសន្ទនាជាមួយបានរងផលប៉ះពាល់ឬក៏រងការប៉ះពាល់យ៉ាងធ្ងន់ធ្ងរដោយសារតែការចាប់ខ្លួនថ្នាក់ដឹកនាំគណៈបកនិងសមាជិកគណៈបកព្រមទាំងការរឹតបន្តឹងលើសកម្មភាពនយោបាយពួកគាត់បានប្រាប់ខ្ញុំអំពីរបៀបដែលច្បាប់បោះឆ្នោតត្រូវបានអនុវត្តតាមតែអំពើចិត្តនិងក្នុងន័យផ្ដន្ទាទោសគណៈបកជំទាស់ជាឧទាហរណ៍ខ្ញុំបានដឹងថាការលុបឈ្មោះបេក្ខភាពណាម្នាក់ចេញត្រូវបានប្រើប្រាស់ជាញឹកញាប់ដើម្បីបដិសេធបញ្ជីឈ្មោះបេក្ខភាពទាំងមូលរបស់គណៈបកជំទាស់សម្រាប់មណ្ឌលបោះឆ្នោតមួយខ្ញុំក៏បានឮម្ដងហើយម្ដងទៀតថាប្រជាពលរដ្ឋត្រូវបានបដិសេធនៅក្នុងការទទួលបានការឧបត្ថម្ភពីកម្មវិធីប័ណ្ណក្រីក្ររបស់រដ្ឋាភិបាលប្រសិនបើពួកគេគ្រប់គ្រងគណៈបកជំទាស់មានការលើកឡើងផងដែរថាគ្រាន់តែការលើកស្លាកគណៈបកជំទាស់នៅមុខផ្ទះក៏អាចបណ្ដាលឲ្យមានការលំបាកនៅក្នុងការទទួលបានសេវាសាធារណៈពីរដ្ឋបាលមូលដ្ឋានផងដែរសមាជិកគណៈបកជំទាស់ក៏បានប្រាប់ខ្ញុំអំពីការដែលពួកគេត្រូវរក្សាភាពស្ងប់ស្ងៀមការរឹតបន្តឹងខ្លួនឯងនៅក្នុងការបញ្ចេញមតិជាពិសេសនៅពេលនិយាយអំពីបញ្ហារសើបដូចជាបញ្ហាព្រំដែនគឺចំនួនព្រំដែននិងបទល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាជាដើមដោយសារតែហានិភ័យរងការចាប់ប្រកាន់បទល្មើសព្រំប្រទានចំពោះការបញ្ចេញមតិរបស់ពួកគេអ្នកសារព័ត៌មានក៏បានប្រាប់ខ្ញុំថាពួកគេត្រូវកែសម្រួលរបាយការណ៍របស់ខ្លួនគឺការរាយការណ៍ព័ត៌មានរបស់ខ្លួនលើបញ្ហានយោបាយដើម្បីជៀសកុំឲ្យខ្លាយជាមុខសញ្ញាខ្ញុំមានការកង្វល់អំពីលំហនៃការចូលរួមរបស់ស្ត្រីនៅក្នុងដំណើរការនយោបាយនៅកម្ពុជាដែលនៅមានកម្រិតជាខ្លាំងខ្ញុំបានដឹងថាមានតែស្ត្រីត្រឹមតែ 19% ប៉ុណ្ណោះជាសមាជិកព្រឹទ្ធសភានិង 14% ជាសមាជិករដ្ឋសភាគួរឲ្យសោកស្ដាយមានស្ត្រីតិចតួចណាស់ដែលមានវត្តមានក្នុងជំនួបជាមួយខ្ញុំជាមួយនឹងមន្ត្រីរដ្ឋាភិបាលនិងគណៈបកជំទាស់ខ្ញុំមានការបដិញ្ញាចិត្តយ៉ាងមុតមមនៅក្នុងការធ្វើការជាមួយនឹងអាជ្ញាធរកម្ពុជាឆ្ពោះទៅរកការបោះឆ្នោតដែលសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលស្របតាមកាតព្វកិច្ចសិទ្ធិមនុស្សរបស់ប្រទេសកម្ពុជាការរីកសាយភាយនៃបណ្ដាញអក្រិតកម្មឆ្លងដែនឬអនឡាញនៅក្នុងប្រទេសកម្ពុជាគឺជាបញ្ហាប្រឈមមួយក្នុងចំណោមបញ្ហាប្រឈមសិទ្ធិមនុស្សដ៏ធំបំផុតដែលប្រទេសកម្ពុជាកំពុងតែប្រឈមក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះបណ្ដាញទាំងនេះបានប្រើប្រាស់កម្លាំងការងារដោយបង្ខំរបស់ជនរងគ្រោះដែលត្រូវគេជួញដូរមកពីជុំវិញពិភពលោកដើម្បីប្រព្រឹត្តការឆបោកតាមអនឡាញដែលរកចំណូលដោយខុសច្បាប់រាប់ពាន់លានដុល្លារជាការលំបាកនៅក្នុងការកំណត់ឲ្យបានច្បាស់លាស់អំពីទំហំនៃប្រតិបត្តិការឆបោកអនឡាញនៅប្រទេសកម្ពុជារបាយការណ៍ដែលអាចទុកចិត្តបានចង្អុលថាមានមនុស្ស100,000 នាក់ឬច្រើនជាងនេះត្រូវបានគេជួញដូរមកប្រទេសកម្ពុជាហើយត្រូវបានបង្ខំឲ្យប្រព្រឹត្តការឆបោកអនឡាញមន្ត្រីរដ្ឋាភិបាលបានប្រាប់ខ្ញុំថាមនុស្សប្រហែលជា300,000 នាក់
បានពាក់ព័ន្ធទៅនឹងប្រតិបត្តិការឆបោកនេះបានស្ម័គ្រចិត្តចាក់ចេញពីប្រទេសកម្ពុជាអ្នកធ្វើការដែលត្រូវគេជួញដូរទាំងនោះត្រូវជាប់នៅក្នុងអគារទីតាំងឆបោកធំៗដែលជារឿយៗស្ថិតនៅក្នុងកាស៊ីណូសន្តាគារឬក៏រមណីយដ្ឋានផ្សេងអគារទីតាំងឆបោកច្រើនតែមានភាពស្រដៀងគ្នានឹងពន្ធនាគារដែលមានបង្អួចដាក់ចម្រឹងដែកមានរបងខ្ពស់ដែលមានរីបន្លាលួសពីលើនិងច្រកទ្វារចេញចូលដែលការពារដោយឆ្មាំប្រដាប់អាវុធយ៉ាងតឹងរ៉ឹងប្រតិបត្តិការឆបោកទាំងនេះប្រើប្រាស់អំពើទរណកម្មការឃុំខ្លួនឯកាការបង្អត់អាហារព្រមទាំងការដាក់ទណ្ឌកម្មនិងការបង្ខិតបង្ខំក្នុងទម្រង់ផ្សេងទៀតដើម្បីបង្ខំឲ្យជនដែលត្រូវគេជួញដូរទាំងនោះធ្វើតាមនិងធ្វើយ៉ាងណាឲ្យសម្រេចតាមគោលដៅដែលបានកំណត់អំពើហិង្សាផ្លូវភេទការសម្លាប់និងក៏ត្រូវបានរាយការណ៍ថាមានការឡើងដែរក្នុងអំឡុងពេលបេសកកម្មរបស់ខ្ញុំបាននិយាយជាមួយជនរងគ្រោះនៃការជួញដូរដែលពួកគេបានប្រាប់ខ្ញុំអំពីរបៀបដែលគេត្រូវបានលបួងយកមកប្រទេសកម្ពុជាតាមរយៈការសន្យាថានឹងទទួលបានការងារដែលមានប្រាក់ខែល្អក្នុងផ្នែករដ្ឋបាលឬសេវាអតិថិជនមិនយូរប៉ុន្មានពួកគាត់ក៏បានដឹងថាការសន្យានេះគឺជាល្បិចកលនោះទេហើយបានដឹងថាពួកគេកំពុងតែត្រូវបានបង្ខាំងនៅកន្លែងដែលគេពិពណ៌នាថាមានស្ថានភាពដូចជាពន្ធនាគារមធ្យោបាយតែមួយគត់ដើម្បីចាក់ចេញបានគឺត្រូវរកវិធីដើម្បីចេញដោយខ្លួនឯងជនរងគ្រោះម្នាក់បានរៀបរាប់អំពីការរស់នៅក្នុងឋាននរកនៃអំពើហិង្សានិងការធ្វើទរណកម្មដ៏សាហាវកើតមានឡើងនៅពេលដែលគាត់សុំត្រឡប់ទៅផ្ទះវិញនៅក្នុងគ្រាដ៏សែនលំបាកដ៏យ៉ាងខ្លាំងនេះស្រាប់តែទ្វារនៃបរិវេណទីតាំងឆបោកនេះបានបើកភ្លាមហើយឆ្មាំទ្វារក៏បានរត់ចេញពួកគេក៏មានសេរីភាពក៏ប៉ុន្តែបន្ទាប់មកត្រូវជួបបញ្ហាប្រឈមនៃការរស់រានដោយគ្មានលុយនិងគ្មានលិខិតឆ្លងដែនមន្ត្រីជាន់ខ្ពស់កម្ពុជាមានការជាប់ពាក់ព័ន្ធទៅនឹងប្រតិបត្តិការឆបោកតាមអនឡាញទាំងនេះដោយរួមមានទាំងការដាក់ទណ្ឌកម្មពីសហរដ្ឋអាមេរិកដែរក្នុងឆ្នាំកន្លងទៅនេះរដ្ឋាភិបាលកម្ពុជាបានចាត់វិធានការសំខាន់មួយចំនួនដើម្បីបង្ក្រាបឧស្សាហកម្មឆបោកអនឡាញក្រោមការសម្របសម្រួលរបស់គណៈកម្មការប្រយុទ្ធប្រឆាំងនឹងការឆបោកតាមអនឡាញដែលដឹកនាំដោយនាយករដ្ឋមន្ត្រីប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការនេះបានប្រាប់ខ្ញុំថាអាជ្ញាធរបានកំណត់គោលដៅនឹងបិទទីតាំងឆបោកជាង600កន្លែងនិងថាប្រតិបត្តិការឆបោកប្រមាណ 3000 នាក់ប្រតិបត្តិការឆបោក 3000 នាក់ជាងឬក៏ប្រមាណកំពុងតែប្រឈមមុខទៅនឹងនីតិវិធីព្រហ្មទណ្ឌអាជ្ញាធរក៏បានរាយការណ៍ថាបានដកហូតអាជ្ញាប័ណ្ណឬក៏ផ្អាកអាជ្ញាប័ណ្ណកាស៊ីណូចំនួន29កន្លែងរដ្ឋាភិបាលបានចាប់ខ្លួននិងធ្វើបច្ឆាប័ណ្ណមេដឹកនាំលេចធ្លោនៃបណ្ដាញឆបោកទៅកាន់ប្រទេសចិនសកម្មភាពរបស់រដ្ឋាភិបាលនាឆ្នាំកន្លងមកនេះបានបង្អាក់ដល់ដល់បណ្ដាញឆបោកតាមអនឡាញនៅក្នុងប្រទេសកម្ពុជាយ៉ាងធ្ងន់ធ្ងរបើទោះបីជាយ៉ាងនេះក្តីអ្នកស្រាវជ្រាវមន្ត្រីរដ្ឋាភិបាលនិងភាគីដទៃទៀតបានប្រាប់ខ្ញុំថាបណ្ដាញឆបោកអនឡាញនេះនៅតែបន្តប្រតិបត្តិការនៅក្នុងប្រទេសកម្ពុជាដោយក្នុងករណីខ្លះពួកគេបានផ្លាស់ប្ដូរទីតាំងនិងរបៀបប្រតិបត្តិការមានអ្នកខ្លះប្រាប់ខ្ញុំថាអំពើពុករលួយបានធ្វើឲ្យប៉ះពាល់ដល់សកម្មភាពអនុវត្តច្បាប់ដោយប្រតិបត្តិការឆបោកតែងតែបានទទួលដំណឹងជាមុនពេលមានការឆ្មក់ចូលបង្ក្រាបនៅក្នុងកិច្ចប្រជុំរបស់ខ្ញុំជាមួយនឹងជាមួយមន្ត្រីរដ្ឋាភិបាលខ្ញុំបានលើកឡើងអំពីកង្វល់ចម្បងចំនួន2ទី1ខ្ញុំបានសួរថាហេតុអីបានជារដ្ឋាភិបាលមិនចាត់វិធានការទៅលើមន្ត្រីជាន់ខ្ពស់កម្ពុជានិងបុគ្គលមានអំណាចដទៃទៀតដែលត្រូវបានជឿជាក់ថាមានជាប់ពាក់ព័ន្ធទៅនឹងប្រតិបត្តិការឆបោកតាមអនឡាញនៅក្នុងពេលដែលមានការបង្ក្រាបជាបន្តបន្ទាប់នេះនាយករដ្ឋមន្ត្រីខ្មែរបានលើកឡើងអំពីវិធានការដែលបានចាត់ឡើងទៅលើមន្ត្រីជាន់ខ្ពស់មួយចំនួនស្របពេលដែលសង្កត់ធ្ងន់ទៅលើសិទ្ធិទទួលបានដំណើរការត្រឹមត្រូវសម្រាប់អ្នកដែលពាក់ព័ន្ធនឹងសកម្មភាពឧក្រិដ្ឋកម្មទាំងនេះគាត់ក៏បានរំលឹកឡើងថាការដាក់ទណ្ឌកម្មពីបរទេសមិនគួរជាការកំណត់អំពីការអនុវត្តនៃដំណើរការច្បាប់របស់កម្ពុជាទេខ្ញុំបានសង្កត់ធ្ងន់ថាដើម្បីលុបបំបាត់ឧស្សាហកម្មឆបោកតាមអនឡាញឲ្យដល់ឫសគល់នោះគឺរដ្ឋាភិបាលចាំបាច់ត្រូវតែដោះស្រាយបញ្ហាចម្បងអំពីចំណងព្រហ្មទណ្ឌដែលតាក់ទងទៅនឹងអិសរជនធុរកិច្ចនិងនយោបាយទី2ខ្ញុំក៏បានសម្ដែងការព្រួយបារម្ភអំពីស្ថានភាពលំបាកខ្លាំងរបស់ជនដែលត្រូវបានដោះលែងចេញពីទីតាំងឆបោកទាំងនោះមន្ត្រីរដ្ឋាភិបាលមួយចំនួនបានប្រាប់ខ្ញុំថាអាជ្ញាធរកំពុងតែពិនិត្យអ្នកដែលត្រូវបានដោះលែងចេញពីទីតាំងឆបោកទាំងនោះដើម្បីកំណត់អត្តសញ្ញាណជនរងគ្រោះនៃការជួញដូរមនុស្សហើយរដ្ឋាភិបាលកំពុងតែផ្ដល់អាហារជំរកនឹងការគ្រប់គ្រងដល់បុគ្គលទាំងនេះដែរក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីភាគីផ្សេងទៀតរួមទាំងនាយករដ្ឋមន្ត្រីបានបង្ហាញថាប្រទេសកម្ពុជានៅខ្វះសមត្ថភាពនៅក្នុងការពិនិត្យអ្នកដែលត្រូវបានដោះលែងចេញពីទីតាំងឆបោកទាំងនោះហើយផ្ដោតសំខាន់ទៅលើការបញ្ជូនពួកគេត្រឡប់ទៅប្រទេសកំណើតខ្លួនវិញតែប៉ុណ្ណោះតាមពិតទៅការសន្ទនារបស់ខ្ញុំជាមួយអ្នកជំនាញនិងអ្នកធ្វើការផ្នែកមនុស្សធម៌បង្ហាញថាជាចម្បងរដ្ឋាភិបាលបានចាត់ទុកអ្នកដែលត្រូវបានដោះលែងទាំងនោះជាជនអន្តោប្រវេសន៍ខុសច្បាប់អង្គការមិនមែនរដ្ឋាភិបាលនិងភ្នាក់ងារ
មនុស្សធម៌នឹងមានធនធានគ្រប់មិនមានធនធានគ្រប់គ្រាន់សម្រាប់ផ្ដល់សេវាដល់ជនរងគ្រោះទាំងនេះនោះទេបុគ្គលដែលត្រូវបានដោះលែងចេញពីទីតាំងជាប់បោកទាំងនោះក៏ពេលខ្លះត្រូវបានរដ្ឋាភិបាលរបស់ពួកគេបោះបង់ពួកគេចោលដែរហើយរដ្ឋាភិបាលមួយចំនួនក៏ខកខានមិនបានផ្ដល់ជំនួយឬកំណត់អត្តសញ្ញាណជនរងគ្រោះនៃការជួញដូរដែរខ្ញុំមានការព្រួយបារម្ភថាអាចមានជនរងគ្រោះនៃការជួញដូររាប់ពាន់នាក់នៅក្នុងប្រទេសកម្ពុជាដែលកំពុងស្ថិតក្នុងស្ថានភាពលំបាកអស់សង្ឃឹមហើយទទួលបានការគាំទ្រតិចតួចឬក៏គ្មានការគាំទ្រពីរដ្ឋាភិបាលកម្ពុជាពីរដ្ឋាភិបាលប្រទេសកំណើតរបស់ពួកគេឬក៏ពីភ្នាក់ងារមនុស្សធម៌ខ្ញុំពិតជាមានកិត្តិយសយ៉ាងខ្លាំងដែលបានជួបជាមួយសមាជិកអង្គការសង្គមស៊ីវិលកម្ពុជាដែលតំណាងឲ្យសហគមន៍ជាច្រើនប្រភេទផ្សេងគ្នានិងដែលកំពុងធ្វើការលើបញ្ហាសិទ្ធិមនុស្សជាច្រើនបើទោះបីជាខ្ញុំមិនអាចរៀបរាប់លម្អិតអំពីកង្វល់និងអនុសាសន៍ដែលពួកគេបានចែករំលែកជាមួយខ្ញុំឲ្យអស់ក៏ដោយក៏មានលំអានទំនោរសំខាន់មួយចំនួនមានលេចឡើងចេញពីកិច្ចប្រជុំរបស់ខ្ញុំជាមួយនឹងអង្គការសង្គមស៊ីវិលទាំងនោះដែរទី1ពួកគេបានសម្ដែងក្តីបារម្ភជាប់ជានិច្ចអំពីលក្ខខណ្ឌតម្រូវការចុះបញ្ជីនិងការដាក់របាយការណ៍ជាពិសេសក្រោមច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលព្រមទាំងច្បាប់និយត្តកម្មទាំងឡាយដែលគ្រប់គ្រងទៅលើសហជីពការងារនិងប្រព័ន្ធផ្សព្វផ្សាយទី2តំណាងអង្គការសង្គមស៊ីវិលជាច្រើនមានបំណងប្រធាននៅក្នុងការទទួលបានការបង្កលក្ខណៈងាយស្រួលនៅក្នុងការតាក់ទងនិងក្នុងការសន្ទនាជាមួយនឹងមន្ត្រីរដ្ឋាភិបាលឲ្យបានកាន់តែច្រើននិងសម្រាប់ការពិគ្រោះយោបល់ពេញលេញអំពីវិធានការច្បាប់និងគោលនយោបាយស្របពេលជាមួយគ្នានេះដែរខ្ញុំបានលើកឧទាហរណ៍មួយចំនួនអំពីកិច្ចសហការវិជ្ជមានរវាងភ្នាក់ងាររដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលទាំងនោះខ្ញុំក៏បានឬការត្អូញត្អែរដែរថាសកម្មភាពពិគ្រោះយោបល់ពេលខ្លះគ្រាន់តែជាការរៀបចំឲ្យទៅបានគ្រប់តែកិច្ចទេគ្រាន់ឲ្យតែបង្គ្រប់កិច្ចនឹងគឺជាការប្រស្រ័យតាក់ទងផ្ដល់ព័ត៌មានមួយច្រកជាងការសន្ទនាពិតប្រាកដតំណាងមួយចំនួនបានលើកឡើងអំពីតម្រូវការឲ្យមានវេទិកាមួយដែលពួកគេអាចលើកឡើងអំពីក្តីកង្វល់របស់ពួកគេទៅកាន់អាជ្ញាធរពាក់ព័ន្ធដែលសមស្របតាមក្តីកង្វល់របស់ពួកគាត់ខ្ញុំក៏បានលើអំពីសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាអំពីការប្រឈមនឹងការរើសអើងនិងការប្រមាថមាក់ងាយក៏ប៉ុន្តែខ្ញុំក៏បានលើអំពីការកើនឡើងនៃការយល់ដឹងនិងការទទួលយកពីសាធារណជនកាន់តែខ្លាំងឡើងដែរនៅក្នុងកិច្ចប្រជុំជាមួយគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាខ្ញុំបានផ្ដល់ការគាំទ្ររបស់ខ្ញុំក្នុងការឈ្មោះទៅទទួលបានសមភាពច្បាប់អាពាហ៍ពិពាហ៍ដែលសមស្របតាមការបដិញ្ញាចិត្តរបស់កម្ពុជាក្នុងយន្តការត្រួតពិនិត្យឡើងវិញជាសកលតាមការកំណត់ក្រមស្ត្រីបានសង្កត់ធ្ងន់ទៅលើតម្រូវការនៅក្នុងការពង្រឹងច្បាប់ស្តីពីអំពើហិង្សានៅក្នុងគ្រួសារនៅកម្ពុជាពួកគេក៏បានលើកឡើងអំពីការព្រួយបារម្ភអំពីបន្ទុកអសមាមាត្រដែលស្ត្រីដែលជាជនភៀសសឹកការជំពាក់បំណុលនិងបញ្ហាប្រឈមផ្នែកសេដ្ឋកិច្ចផ្សេងទៀតខ្ញុំបានដឹងអំពីបញ្ហាប្រឈមជាច្រើនដែលជនជាតិដើមភាគតិចនៅប្រទេសកម្ពុជាកំពុងប្រឈមក្នុងចំណោមបញ្ហាប្រឈមទាំងនោះគឺបញ្ហាសំខាន់គឺការលំបាកនៅក្នុងការទទួលបានកម្មសិទ្ធិស្របច្បាប់លើដីធ្លីរបស់ពួកគាត់ជនជាតិដើមភាគតិចជាច្រើនបានចំណាយពេលវេលាជាច្រើនឆ្នាំជាច្រើនទសវត្សរ៍ក្នុងការតស៊ូដើម្បីការពារដីធ្លីរបស់ពួកគាត់ពីក្រុមហ៊ុនសជីវកម្មដែលអះអាងលើដីធ្លីទាំងនោះហើយក្រុមហ៊ុនទាំងនោះត្រូវបានផ្ដល់ភាពងាយស្រួលដំណើរការនីតិវិធីនៅក្នុងតុលាការដែលមានលក្ខណៈការិយាល័យធិបតេយ្យខ្ញុំពេញចិត្តចំពោះឱកាសពិភាក្សាជាមួយនឹងជនដែលមានពិការភាពនិងសកម្មជនសិទ្ធិជនមានពិការភាពអំពីបញ្ហាប្រឈមដែលពួកគេកំពុងតែជួបប្រទះរួមទាំងជំនឿវប្បធម៌ដែលចាក់ឫសគល់ជ្រៅដែលជំរុញឲ្យមានការប្រមាថមាក់ងាយនិងភាពឯកាខ្ញុំនឹងបន្តការសន្ទនាពិភាក្សាទាំងនេះហើយពង្រីកការស្រាវជ្រាវនិងការរាយការណ៍របស់ខ្ញុំទៅលើបញ្ហាទាំងនេះនៅក្នុងឆ្នាំខាងមុខទៀតបេសកកម្មលើកដំបូងរបស់ខ្ញុំមកកាន់ប្រទេសកម្ពុជាក្នុងនាមជាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិនេះគឺបានធ្វើឲ្យខ្ញុំមានការព្រួយបារម្ភយ៉ាងជ្រាលជ្រៅសម្រាប់ជនភៀសសឹកតាមបណ្ដោយព្រំដែនជាមួយនឹងប្រទេសថៃសម្រាប់អ្នកដែលត្រូវគេជួញដូរសម្រាប់អ្នកដែលកំពុងតែជាប់ពន្ធនាគារដោយការប្រើប្រាស់សេរីភាពជាមូលដ្ឋានរបស់ខ្លួនក៏ប៉ុន្តែបេសកកម្មនេះក៏បានធ្វើឲ្យខ្ញុំមានក្តីសង្ឃឹមសម្រាប់អនាគតរបស់ប្រទេសកម្ពុជាដែរគឺក្តីសង្ឃឹមដែលកើតចេញពីការសន្ទនារបស់ខ្ញុំជាមួយនឹងអ្នកការពារសិទ្ធិមនុស្សអ្នកសារព័ត៌មានអ្នកដឹកនាំនយោបាយដែលមានគោលការណ៍ច្បាស់លាស់និងប្រជាជនកម្ពុជាដែលបដិញ្ញាចិត្តចំពោះសិទ្ធិមនុស្សអនាគតរបស់ប្រទេសកម្ពុជាគឺពឹងផ្អែកទៅលើជនទាំងនេះខ្ញុំពិតជាមានកិត្តិយសណាស់ដែលបានបម្រើការជាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាហើយខ្ញុំពិតជារំភើបចិត្តចំពោះការរំពឹងទុកនៅក្នុងការធ្វើការជាមួយនឹងអ្នករាល់គ្នាស្របពេលដែលខ្ញុំបំពេញអាណត្តិការងារសំខាន់នេះបាទខ្ញុំសូមអរគុណ Thank you very much.